អរុនសួស្តីអ្នកសិក្សាទាំងឡាយស្វាគមន៍មកកាន់ channel រៀនជាមួយខ្ញុំដែលថ្ងៃនេះយើងចូលដល់មេរៀនទី2ហើយគឺទំព័រទី33ហើយយើងឃើញមានមនុស្សលើកដៃឆ្វេងឆ្វាយមានរូបទីក្រុងមានឡូតែលហើយមានប្លង់មានផែនទីអញ្ចឹងយើងប្រកាសជាអាចទាយដឹងថាគេនឹងសិក្សាអំពីទីកន្លែងមែនទេ location ឥឡូវយើងក៏លេខមកមើលចំណងជើងធំដែលមានពណ៌ស្វាយគេដាក់ថា on va où ណាយើងទៅណាអូខេឥឡូវយើងក៏លេខមកមើល objectif របស់គេមានគោលបំណងរបស់គេមានប្រមាណមាន demander indiquer le chemin comprendre une itinéraire se déplacer c'est où c'est loin អូខេនៅទីណាឆ្ងាយអត់អូខេអញ្ចឹងនេះជាការចាប់ផ្ដើមនៃមេរៀនទំព័រទី33ដែលជាមេរៀនទី2នេះ Unité 2បាទអញ្ចឹងយើងប្រើពាក្យ Unité ក៏បាន leçons ក៏បានដែរអត់មានទៅខុសខាតអីទេសត្វតែក្បាលចិត្តយើងទេណាកុំខ្វល់អ្នកនេះឥឡូវយើងក៏លេខមកមើលទំព័រទី34ដែលជាចំណុចចាប់ផ្ដើមនៃមេរៀនអញ្ចឹងអាដំបូងនេះគឺជា objective មានន័យថាក្នុងមេរៀនទី2ហ្នឹងគេឲ្យយើងចេះអំពីគេឲ្យយើងយល់អំពីគេនេះអញ្ចឹង objective គេយើងឲ្យយើងយល់អំពីការសួរនិងប្រាប់អំពីផ្លូវហើយនឹងការបម្លាស់ទីណាអូខេឥឡូវយើងចូលមកដល់ខ្លឹមសារនៃមេរៀនទី2វិញម្ដងទំព័រទី34ណា document អូខេ bienvenue à Bordeaux អញ្ចឹងអ្នកនរត្រូវតែរំខានទៅបើក CD ស្ដាប់ណាទំព័រទីនេះ CD នេះគឺលេខទី23អូខេឥឡូវយើងក៏លេខមកមើលអក្សរនេះគេដាក់ថា c'est parti pour la visite de la ville c'est parti pour la visite de la ville អូខេដល់ពេលហើយទៅទស្សនាទីក្រុងហ្នឹងអូខេអាហ្នឹងក៏យើងបកឲ្យនៃវាថាយើងភ្ញាក់ផ្អើលអញ្ចឹងណាអូខេអញ្ចឹងអានេះជា site internet របស់គេអ្នកឃើញនេះមាននេះខាងលើនេះឃើញទេមានរូបភាពមាន Oxford បបអីហ្នឹងគឺជា site internet ហើយ site internet ហើយអញ្ចឹងយើងក៏លេខមកមើលអក្សរខាងលើគេដាក់ Bordeaux tourisme et concernant អូខេdécouvrir Bordeaux មិនទៅលេង Bordeaux អញ្ចឹងទៅណាអញ្ចឹងនេះគឺជារបៀបកក់សបុតកក់អីហើយតាមខ្ញុំមើលអញ្ចឹងអ្នកគ្នាត្រូវចូលទៅបើកទំព័រចូលទៅបើក CD លេខ23ណាហើយចុចស្ដាប់ទៅគេឲ្យយើងជ្រើសរើសហើយណា Le Grand Théâtre ស្អីគេបើភាសាខ្មែរថារោងល្ខោនណា Théâtre ហ្នឹងរោងល្ខោនអញ្ចឹងលើ Grand Théâtre ហ្នឹងមានរោងល្ខោនដ៏ល្បីល្បាញមួយនៅ Bordeaux ណាអញ្ចឹងអ្នកគ្នាមានលុយទៅលេងទៅណាខ្ញុំមានតែខំទេអូខេអញ្ចឹងអក្សរ B ស្អីគេ Les Capres musée d'art contemporain អូខេ contemporain អញ្ចឹងអានេះគឺជា musée ហ្នឹងគឺសារមន្ទីរសិល្បៈណាសារមន្ទីរសិល្បៈនៅ Bordeaux អញ្ចឹងយើងទៅពេលដែលយើងទៅ Bordeaux យើងទៅលេងកន្លែងទាំង6ហ្នឹងហើយណាឥឡូវមួយទៀតស្អីគេទី3ស្អីគេ Le jardin public ណា Le jardin public មានឧទ្យានសាធារណៈអូខេ D le tour Belen et la cathédrale sans adresse ហើយ sans adresse cathédrale ហ្នឹងគឺវិហារសាសនាធំណាលើ cathédrale ហ្នឹងតធំអញ្ចឹងអ្នកដែលធ្លាប់ទៅបារាំងឬក៏អ្នកដែលធ្លាប់ជាពិសេសអ្នកលេងហ្គេមបែបadventure ហ្នឹងគឺបែបណាសំព្រេងវាយកាប់ចាយគឺនឹងអាសាឃើញអាហ្នឹងហើយណា cathédrale ហ្នឹងពួកគេមានដាក់ចូលក្នុងហ្គេមហ្នឹងគឺយើងមើលទៅក្បាច់ក្បូររចនាពហិគេនឹងស្អាតណាគេហៅវិហារសាសនាណាវិហារសាសនាគ្រីស្ទណាអូខេអញ្ចឹងអក្សរ E គឺ sang prier le cœur histoire de Bordeaux le cœur histoire ហ្នឹងមានន័យថាជាចំណុចចាប់ផ្ដើមនៃប្រវត្តិសាស្ត្ររបស់ទីក្រុង Bordeaux ណានេះ Bordeaux ហើយចុងក្រោយគឺគេ le place de la bourse le place de la bourse អូខេអញ្ចឹងយើងគ្រាន់តែមើលរូបប៉ុណ្ណឹងយើងមានអារម្មណ៍ថាចង់ទៅអ្នកគ្នាមែនទេឃើញស្អាតណាស់អញ្ចឹងមានលុយសន្សំលុយទៅអ្នកដែលមានលុយគឺត្រូវទៅណាកុំនេះអីអាចទៅសុំប៉ាម៉ាក់យើងទៅព្រោះទៅកន្លែងនេះមិនមែនជាយ៉ាងជាអ្នកកន្លែងអញ្ចឹងយើងចង់ថាមិនមែនជាលក្ខណៈដើរលេងអត់ប្រយោជន៍ទេកន្លែងនេះគឺជាយើងដើរលេងយើងបានចំណេះទៀតអូខេឥឡូវគេដាក់ខាងក្រោមគេដាក់ថា compréhension orale អូខេ André et matière ណាទី1គេ
vous connaissez quelle ville de France ចឹងថាតើអ្នកឯងស្គាល់ទីក្រុងណាមួយនៅប្រទេសបារាំងទេណាបកសាមញ្ញណា B là trouver la ville de Bordeaux sur le rabbit 1 de la couverture អញ្ចឹងគេឲ្យយើងស្វែងរកទីក្រុងមួយនៅBordeaux ហ្នឹងនៅលើនេះអា rabbit ហ្នឹងណាអារូបភាព6 7ដែលយើងអានមកហ្នឹងណាមួយមកអូខេអញ្ចឹង B 2 observer le document ចូលក្រឡេកមើលអត្ថបទហ្នឹងឬក៏ឯកសារហ្នឹង sur le bordeauxtourist.com នៅលើ website bordeauxtourist.com ចុច com on peut plusieurs réponses possibles មានន័យថាអាចមានចម្លើយច្រើនលើសពីមួយណាអញ្ចឹងគេឲ្យយើងរកនេះ document នេះឲ្យយើងរក sur le bordeaux.com ហ្នឹងមានន័យខ្លះ on peut អីគេ découvrir une ville envoyer les photos parler avec les personnes préparer un week-end ណាអញ្ចឹង découvrir une ville មានន័យថាដើរកម្សាន្តនៅទីក្រុងនៅក្នុងទីក្រុងឬក៏ផ្ញើរូបភាពទៅមិត្តភ័ក្តិរបស់យើងឬក៏និយាយជាមួយនឹងមនុស្សដែលនៅក្នុងទីក្រុងហ្នឹងឬក៏ជាមានន័យថាជាគម្រោងនៅក្នុងចុងសប្តាហ៍យើងចង់ទៅដើរលេងហ្នឹងយើងទៅអូខេអញ្ចឹងយើងក៏លេខមកមើលខាងក្រោមបន្តិចមិនតាន់ក្រោមខ្លាំងទេគឺខាងក្រោមបន្តិចហ្នឹងគេដាក់ថា pour présenter une ville មានថាដើម្បីពិពណ៌នាអំពីទីក្រុងមួយណាអំពីទីក្រុងមួយណា une ville nous sommes iciណា ici c'est la plage et là-bas il y a le fleur ណាអញ្ចឹងនេះនៅទីនេះគឺមាន plage មួយមានឆ្នេរមួយហើយនៅខាងនោះគឺមានទន្លេមួយអូខេ vous voyez ça c'est voici et voilà ok c'est près d'ici ផ្ទុយនឹង c'est loin d'ici ណានៅជិតនេះផ្ទុយនឹងនៅឆ្ងាយនោះនៅជិតនេះនៅជិតនោះណាយើងបើយើងនិយាយភាសាខ្មែរយើងថានៅជិតនេះជិតនោះអាជិតនោះឆ្ងាយជិតនេះជិតណាបើដល់ភាសាបើយើងបកតាមភាសាបារាំងនៅជិតនេះហើយនៅឆ្ងាយនោះយើងបកតាមភាសាបើយើងបកតាមន័យបារាំងបកជាខ្មែរមកគឺយើងបកចឹងបើនៅភាសាខ្មែរយើងនិយាយសាមញ្ញជិតនេះជិតនោះណានៅទីនេះនៅទីនោះបើនៅទីនេះជិតទេបើនៅទីនោះមិនឆ្ងាយហើយណាភាសាបើយើងបកឲ្យន័យស្រាលសាមញ្ញមកគឺបកចឹងហើយអញ្ចឹងអានេះវារំខានអ្នកនរគ្នាទៀតហើយនេះទី1នេះ écouter មានរំខានអ្នកនរគ្នាទៅបើក CD នឹងស្ដាប់ទៀតហើយណា Qu'est-ce que les pronoms les personnes font ណា Qu'est-ce que les personnes font ណា font មកពី verbe faire អូខេអញ្ចឹងតើមនុស្សនឹងធ្វើអីអញ្ចឹងយើងស្ដាប់ទៅស្ដាប់ CD លេខប៉ុន្មាន23ណា CD លេខ23ហ្នឹងអ្នកនរគ្នាស្ដាប់ទៅអញ្ចឹងគេធ្វើអីគេធ្វើអីគេយើងដាក់មកត្រេតិចមកណាអញ្ចឹងទី2គេ écouter ដែរ retrouver les lieux visités dans chaque dialogue អញ្ចឹងគេឲ្យយើងចូលស្វែងរកណាចូលស្វែងរកកទីកន្លែងដែលគេនឹងបានទៅទស្សនានៅក្នុងកិច្ចសន្ទនានីមួយអូខេ dialogue អាងនៅណាខ្លះ lieu A lieu B lieu C lieu D lieu E lieu F អញ្ចឹងយើងបកត្រឡប់ទៅរូបខាងក្រោយទៅលើរូបខាងលើរបស់យើងគេដាក់ឃើញមានអ្នកគ្នាឃើញ A B C D រហូតដល់ F អញ្ចឹងបើយើងលឺសូលើ Quand, terminé យើងដាក់មកណា Quand, terminé យ៉ាលោកអាងហ្នឹងមានលឺសូអីខ្លះវាអាចមាន Quand, terminé វាអាចមាន la place de Bourse de Bourse អញ្ចឹងមានច្រើនណាអញ្ចឹងបើសិនជាយើងស្ដាប់លឺយើងគ្រីសនឹងមកឬក៏សរសេរមកណាសេះ A B ទេប៉ុន្តែនេះតាមខ្ញុំធ្លាប់ធ្វើគឺគ្រីសណាយើងគ្រីសអញ្ចឹងទី2យ៉ាងដែរណាទី2យ៉ាងដែរអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះសន្មតថាចប់ហើយណាចប់នៅផ្នែកដំបូងនៃមេរៀនទី2ហើយសូមបញ្ជាក់អ្នកនរថាមេរៀនយើងកាន់តែត្រូវទៅមុខបន្តិចម្ដងហើយណាអញ្ចឹងជាងការខកខានក្នុងការសិក្សាឬក៏មិនយល់ចំណុចណាសូមព្យាយាមតាមឲ្យទាន់នៅមេរៀនទី1ដែលមាន4 10 20ទំព័រដែរណាអញ្ចឹងយើងចូលមកដល់មេរៀនទី2វាមាន4 10 20ទំព័រដែរប៉ុន្តែផ្នែកផ្សេងណាអញ្ចឹង objective របស់គេផ្សេងគេចង់ឲ្យយើងចេះអីគឺគេបានសរសេរលើនឹងរួចជាស្រេចមកហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តក្នុងការសិក្សានៅមេរៀនថ្មីគឺមេរៀនទី2ហើយបើសិនជាមានចម្ងល់សូមចូលទៅកាន់ Facebook page ដែលមានឈ្មោះថា Apprendre Avec Moi
ដើម្បីសួររាល់ចម្ងល់របស់អ្នកទាំងអស់គ្នាហើយខ្ញុំនឹងព្យាយាមឆ្លើយឲ្យបានទាន់ពេលវេលាហើយមួយវិញទៀតកុំភ្លេចចូលទៅក្នុង website ថ្មីរបស់យើងបើសិនជាអ្នកទាំងអស់គ្នាចង់ស្វែងរកនៅអត្ថបទជាភាសាបារាំងឬក៏ grammaire ខ្លីៗស្រាលៗដែលអ្នកទាំងអស់គ្នាអាចមើលទៅលះនិងយល់អូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងនៅតែបន្តសិក្សាជាមួយនឹង Apprendre Avec Moi ហើយជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលាគ្រប់ទីកន្លែង Merci, votre avec nous